យតិព្រះអង្គក៏ដាឆ្ងល់កន្លែងមួយថាប្រយតិប្រៀបបានបីដោយអសេរពឹសកាចមិនដឹងមានន័យម៉េចតែទី2ហើយទី3ក៏ណាអាចយល់បានខ្លះថាប្រយតិដើម្បីជាប្រយោជន៍រលាស់ខ្លួនចេញចាកទុកនឹងអាប្រយតិប្រៀបបានបីដូចនាយឃ្លាំងហ្នឹងក៏ណាអាចកាត់ន័យយល់ខ្លះតែទី1អាប្រយតិប្រៀបបានបីដោយអសេរពឹសកាចមានន័យម៉េចលោកចាស់ខ្ញុំបတ်វិញចុះបတ်វិញចុះតាមពិតទៅមិនមែនបរិយត្តិទេគេអានបរិយត្តិស្អែកបាច់អានទេបើសិនតែយើងអានយកខ្មែរហើយនោះបាលីបរិយត្តិប៉ុន្តែយើងអានខ្មែរបរិយត្តិតែពាក្យដែលយើងកំចីពីបាលីយកមកជាខ្មែរយើងនឹងមានពេលខ្លះយើងចោលសូរស្រៈជួនកាលយើងចោលភិញ្ជនៈមកដោយមិនបាច់អានទេមានពេលខ្លះដើម្បីឲ្យជាក់លាក់គេតែងដាក់តនខិតពីលើទៅលើព្យញ្ជនៈដែលយើងមិនអាននោះដែលមានន័យថាវាសម្រាប់សូហើយមិនបាច់អានទេដូចពាក្យបរិយ័តអីអញ្ចឹងគេទៅសេមានស្រៈអីប៉ុន្តែយើងដែរអានទេហើយក៏គ្មានតនខិតស្អីដែរគេចោលស្រៈមួយបាត់ទៅស្អីបរិយ័តហ្នឹងសំដៅយកការរៀនសូត្រនោះភាសាបរិយ័តហ្នឹងការរៀនសូត្រនៅក្នុងពុទ្ធសាសនាលោកចែកការរៀនសូត្រចេញជា3សម្រាប់អ្នកអស់ទួលនីតិដើម្បីខ្លួនឯងហើយលោកនៅតែរៀនសូត្រគឺធ្វើដើម្បីអ្នកដតីតែបំណងឧបមាថាដូចអ្នករសាឃ្លាំងអញ្ចឹងឧបមាថាដូចឃ្លាំងសម្រាប់ទុករបស់ឲ្យគេមិនមែនដើម្បីប្រយោជន៍ខ្លួនឯងទេលោកសំដៅយកការរៀនសូត្ររបស់ព្រះរហន្តទាំងឡាយសំនួរសួរថាតើព្រះរហន្តទាំងឡាយលោកនៅមានស្អីទៀតដែលលោកត្រូវធ្វើដើម្បីរំដោះខ្លួនហើយយ៉ាងចង់ឲ្យត្រួតស្ដាប់ដើម្បីរំលត់ទុកតើលោកត្រូវធ្វើទៀតទេថាអត់ទេប៉ុន្តែសួរហេតុអីបានជាព្រះរហន្តខ្លះហ្នឹងមាននីតិជាអាចារ្យបង្រៀនអញ្ចឹងព្រះរហន្តខ្លះមិនក៏រត់មកធ្វើសង្ឃាយានីអញ្ចឹងសួរថាតើដើម្បីអីដែរថាមិនមែនដើម្បីខ្លួនឯងសោះឡើយប៉ុន្តែលោកដឹងច្បាស់ថាបើអត់ទៅពីលោកអ្នកផ្សេងវាភ័ព្វពួកលោកជាជនទី1ឯគេកើតក្រោយជនទី2ឬថាលោកជាអ្នកមានភារៈបន្ទាប់ខ្ញុំគិតហេតុផលមើលពេលដែលព្រះអង្គបរិនិព្វានទៅសួរថាអ្នកណាដែលធ្វើការសង្គីយានីគឺព្រះរហន្តសត្វសួរថាព្រះរហន្តទាំងអស់នោះលោកនៅមានស្អីដែលលោកត្រូវប្រាំងប្រែងដើម្បីខ្លួនលោកទេអត់ទេសំនួរសួរថាចុះបើលោកមិនរវល់ក្នុងរឿងហ្នឹងតើពួកយើងសង្ឃឹមអីអ្នកក្រោយក្រោយទៀតសង្ឃឹមអីដូច្នេះលោកដឹងខ្លួនលោករស់នៅដោយបញ្ញាប៉ុន្តែមិនមែនរស់នៅដោយការគិតដើម្បីខ្លួនឯងលោកលែងលោកគ្រប់យ៉ាងដូច្នេះលោកនាំគ្នាធ្វើសង្គីយានីខ្លះទៅក៏បង្រៀនតទៀតអាហ្នឹងគេឲ្យឈ្មោះថាបរិយ័តបែបអ្នករសាបែបឃ្លាំងមិនមែនទុកដើម្បីខ្លួនឯងទេដើម្បីគេតែប៉ុណ្ណោះបុត្រជនយើងក៏អាចមានអញ្ចឹងដែរប៉ុន្តែមិននឹងហៅថាបរិយ័តបែបនីឃ្លាំងមិនបានទេដោយសារថាទោះជាយ៉ាងណាទោះមានចេតនាផ្ដល់ឲ្យគេក៏ដោយបុត្រជននៅមានកិច្ចដើម្បីខ្លួនឯងនៅឡើយយល់ទេគ្រូអាចារ្យវិខោបាសបាសការឬជនណាមួយដែលបង្រៀនគេហ្នឹងស្វ័យបើបរិសុទ្ធដោយចេតនាថាបង្រៀនមិនមែនជួញដូរទេមិនមែនប្រកបមុខរបររលុយអីទេមានចេតនាផ្ដល់ឲ្យក៏ដោយក៏នៅឈ្មោះថាមានកិច្ចដើម្បីខ្លួនឯងដដែលព្រោះខ្លួនឯងវាមិនតន់អស់ពួកកណាយយ៉ាស្ដាប់បរិយ័តមួយប្រភេទទៀតនោះចាមានអីរំខានអូចាមានអីរំខានមានសលេងអីអាត្មានិយាយថាបានអត់ខ្ញុំដាក់បានទេខ្ញុំតែស្ដាប់បានប៉ុន្តែមានអីរំខានឬសូដូចណាកោទឹកអីចឹងគុណចាមានណាកោទឹកផងណាអាត្មាដើមនេះឯងតើដើរទៅមកទៅមកខ្ញុំលាន់អីហ្នឹងអឺមួយទៀតបរិយ័តមួយប្រភេទទៀតអាបរិយ័តមិនគេហៅផានឌីអាគិរិកៈបរិយ័តណាឈ្មោះភាសាបាលីផានឌីអាគិរិកកាន់ដៀកគេរឹកនឹងមិនឯថាអ្នកធ្វើនីតិដូចឃ្លាំងណាដើម្បីផ្ទេដល់គេដែលពេលបរិយ័តមួយប្រភេទទៀតគេហៅនិស្សរិយ័តនិស្សរណបរិយ័តនិស្សរណបរិយ័តនឹងមានន័យថាការរៀនសូត្រដើម្បីរលាស់ខ្លួនចេញចាក់ភពនិយាយយើងប្រើពាក្យឲ្យត្រឹមត្រូវថាដើម្បីរំលត់បញ្ហាគ្រប់យ៉ាងរំលត់ជាតិកំណើតតែម្ដងនៅក្នុងទីនេះគឺសំដៅយកអ្នកដែលសិក្សារៀនសូត្រដោយខ្លួនឯងឬក៏រៀនតពីគេសិក្សាក្នុងទីនេះសំដៅយកទាំងការសិក្សាផ្នែកចិត្តគំនិតផងទាំងការអនុវត្តសាកល្បងផងគេហៅថាសិក្សាដែរណាសមថៈវិបស្សនាគេហៅថាសិក្សាដែរដល់រាបណា
ពុំតាន់អស់កិច្ចទេគេហៅជននឹងថាជាជនដែលត្រូវសិក្សាគេហៅសិក្ខជនចំណែកជនដែលអស់កិច្ចត្រូវធ្វើហើយគេហៅថាអសិក្ខជនអ្នកដែលមិនបានផ្ទេស្អីដល់គេទេអ្នកដែលមិនបានចែកម្លែកដល់ណាទេគឺដើម្បីកំចាត់ស្អីដែលជាមន្ទិលរបស់ខ្លួនតាមខ្លួនឯងសុទ្ធសាធគេឲ្យឈ្មោះថានិស្សរណបរិយ័តចំណែកអនុត្រង់កន្លែងនោះសូមបើកវងកញ្ចក់តិចថាវាអាចមានការចែកម្លែកដែរទោះបីថាមានការចែកម្លែកក៏នៅក្នុងន័យហ្នឹងដែរប្រសិនបើអ្នកហ្នឹងពិតជាបានរៀនសូត្រដើម្បីដោះខាត់មែនទោះបីថាមានការចែកម្លែកទៅគេខ្លះប៉ុន្តែព្រោះការរៀនសូត្រហ្នឹងក៏ដើម្បីស្រាយមន្ទិលជំរះមន្ទិលរបស់ខ្លួនដូចគ្នាក្នុងទិសដៅហ្នឹងទោះបីថាដល់ក្តីមិនទាន់ដល់ក្តីសម្រេចក្តីមិនសម្រេចក្តីចប់ឬមិនទាន់ចប់ក៏ឲ្យឈ្មោះថានិស្សរិយ័តនិស្សរណបរិយ័តទាន់ទេសំណួរសួរថាចុះការរៀនបែបសង្គមយើងមានទេមានមានបរិយាភេទហ្នឹងទេការរៀនសូត្ររបស់យើងអត់ទេព្រោះការរៀនសូត្ររបស់យើងដើម្បីស៊ីមកពោះមកពោះថ្ងៃហ្នឹងឲ្យស្អែកស៊ីទៀតអញ្ចឹងណាដោភពដោកណាតទៅទៀតដូចយើងធ្វើតាណៅទៅស៊ីមរៀបអស់លុយចាយធ្វើសំណងយកលុយចាយជីកម៉ូតូជីកឡានមកពេញវិញអញ្ចឹងដោពីកន្លែងទៅមួយទៅកន្លែងមួយដូច្នេះគ្មានពាក្យថានិស្សរណបរិយាស្អីទេណាព្រោះយើងរៀនគ្មានចេតនាចេតនាទេគ្រាន់ដោបន្ទប់នៅទេយើងនោះឡើងទៅជាន់ទី1ទៅនៅជាន់ទី2ធុញជាន់ទី2ទៅនៅជាន់ទី3ជួនកាលផ្លាត់ទៅជាន់ទី3ជាន់ទី4ទេវតាកំណើតមាព្រមមនុស្សអបាយភូមិត្រឡប់ត្រឹងវានៅក្នុងទិសថាត្រូវចេញពីតំណឹងដូច្នេះមិនឲ្យឈ្មោះថានិស្សរណបរិយ័តទេការរៀនសូត្ររបស់យើងហ្នឹងម្យ៉ាងអ្វីដែលយើងរៀនសូត្រសប្តាហ៍ថ្ងៃហ្នឹងវាមិនមែនដើម្បីកំចាត់មន្ទិលទេវាមានបន្ថែមចូលវិញរៀនអបីបានលុយរៀនអបីបានស៊ីបានចុកអញ្ចឹងហ្នឹងវាធម្មតាហើយបរិយ័តប្រភេទទៀតគេហៅថាបរិយ័តបែបចាប់ពស់ត្រង់កន្ទុយគេឧបមាថាការចាប់ពស់កាលណាយើងមិនចេះចាប់ទេយើងចាប់កន្ទុយពស់វាបកចឹកក្តារក្បាលសម្ដៅយកការរៀនសូត្រឯណាដែលរៀនពុទ្ធដីកាទៅហើយយកដើម្បីបង្អោនទៅក្នុងប្រយោជន៍ផ្សេងប្រយោជន៍ដល់លុយដល់កាក់ប្រយោជន៍ដល់លៀបប្រយោជន៍ដល់ការប៉ែងជើងគេប្រយោជន៍ដល់ការកាច់មូលប្រយោជន៍ដល់ការបំបាយពួកប្រយោជន៍ដល់ការប្រើក្នុងមនោគមវិជ្ជាបំរើពួកគណៈជាពិសេសលោកពោទៅលើការដែលរៀនអំពីគ្រូណាហើយបិទបាំងគ្រូនឹងអ្នកសិក្សាអំពីពុទ្ធសាសនាតែមិនទទួលប្រពុតជាគ្រូអាហ្នឹងគេហៅថាពោះចាប់ត្រង់កណ្ដាលក្បាលហើយមិនយូរទេដោយសារតថៈប្រភេទហ្នឹងអាមានអ្នកប្រភេទហ្នឹងវាបំផ្លាញអាហ្នឹងឯងវាអត់ចម្រើនទេយូរឆាប់វាត្រូវតែពោះចាប់ងាត់គ្រូអាកំណត់អក្រក់ដែលយើងចងខ្ញុំគិតមើលតែយើងទៅសិក្សាស្អីឲ្យចម្រើនបើមិនត្រឹមថាយើងទៅរៀនពីនរណាហើយយើងមានកំណត់ទាំងល្មើសគុណចំពោះទាំងនឹងទេនេះសួរថាទៅចម្រើនផ្លូវអីទៀតសង្ឃឹមអីទៀតក្រែងការរៀនសូត្រដើម្បីចម្រើនចិត្តសន្តានទេទៅជួបប្រសិនបើយើងរៀនអំពីប្រពុតជាគ្រូហើយຕົកព្រះអង្គស្មើមិត្តភ័ក្ដិឧទោថាបដិសេធទៀតផងជាយើងកាច់មូលអីទៀតហ្នឹងសួរថាសង្ឃឹមអីទៀតចឹងវាចម្រើនទៅណាទៀតអញ្ចឹងវាត្រូវតែពោះវែកចឹកយូរឆាប់តែម្ដងឯងឬក៏ភិក្ខុសាមណេរបាសកបាសិកាណាដែលយកធម៌អាហ្នឹងដើម្បីបំរើទៅក្នុងប្រាក់យកទៅដើម្បីរកលៀបវាលៀបសការៈនឹងវាកើតមកវាផ្លាញអានឹងវិញលោភៈធរតណ្ហាធរការប្រើក្នុងទិសដៅខុសវាផ្លាញអានឹងអញ្ចឹងអានឹងគេឧបមាថាដូចអ្នកចូលទៅរៀនក្បាច់គុណក្បាច់គុណគេរៀនដើម្បីយកទៅប្រើក្នុងន័យផ្សេងដូចថាការពារស្អីស្រុកភូមិអីចឹងទៅដល់ពេលមនុស្សអក្រក់មនុស្សពាលរៀនក្បាច់គុណនឹងដដែលក្បាច់ដដែលគាត់យកទៅប្រើយកទៅលួចមន់អ្នកស្រុកនេះវិញដោយវិជ្ជាវិវិនិច្ឆ័យដោយសារសិល្បៈរបស់ខ្លួនការរៀនក្នុងចេតនាអញ្ចឹងអានឹងគេថារៀនបរិយ័តដូចពស់ចាប់ពស់ត្រង់កតុយតោះនេះខ្ញុំប្រាប់បានទេខ្ញុំមានអីចង់ថែមទៀតទេមកឲ្យអនុញ្ញាតឲ្យសួរទៀតព្រោះធានបត់យើងខាងក្រោយនេះមិនវិញទេអាគណៈស្ដាប់បានផងតងតាន់អញ្ចឹងអត់អីព្រះអង្គក៏លោកមានអ្នកខ្លះគាត់ចង់សួរដែរព្រះអង្គមានញោមណាចង់សួរទេបើកលេងសួរបានយើងមិនទាន់ចូលធានបតទេអាចថែមសំណួរ4 5នាទីទៀតព្រោះធានបតថ្ងៃហ្នឹងក៏ចប់មិនវែងទេត្រូវការបញ្យល់ហេតុផលបន្ថែមតាមបន្តិចខ្ញុំអាចយល់បានខ្ញុំមានខ្ញុំណាចង់សួរទេអាចសួរបានខ្ញុំបើកសលេងសួរនឹងតែគុណសូមសួរមួយសំណួរតែគុណពាក់ព័ន្ធនឹងអានន្តរ័យអានន្តរ័យកម្មទាំង5ហ្មងតែគុណសូមសួរថាអានន្តរ័យអានន្តរ័យកម្មទី3បើសិនជាក្នុងករណីដែលកូនតែគាត់អត់មានចេតនានឹងសម្លាប់ពួកម្ដាយទេប៉ុន្តែគាត់បានសម្លាប់ទៅអចេតនានឹងអាចចូលអនន្តរកម្មមានតែគុណ
Nhụm bật bên chứ. Kana kê nì dê âm pi ở nón trời dạc cắm kê nì dê âm pi tô này ca sầm lạp đại việt sầm rạch tuổi hao miền này thà việt bất chi pa na để bạt mền và sân bay dương lưu chi sầm nô thà chỗ ập loạt và ở miền chê tân na thế vừa mình bén chi pa na để bạt thì chẳng á dương mình bạch tên nì dê đường ở bờ đài ở bộ được chôn na thế và sân bay bất chi ở miền chê tân na nhóm mà cái lái nó tham sông phần dương tích nó cái lô này là hoàn trả lòm thà a ca ở miền chê tân na hay năng ca trả lòm chalom khnong vật thổ cám hơi nâng ẩn miên chiết na khóc niên nữa sấy tới đây hai thợ ẩn miên chiết na miền này thợ chặt bao nhiêu ở ban phá đao tầm đó ở ban pong thế ở ban pong sầm lấp thế còn tại vị trí cá chul vị trí cá phật ô thon nhung căn là bóc sấy mua nhung lược sấy nửa lười tì phù giang tới nẹt chờ cầu này hơi dương mình miên chiết na sầm lấp mà đâu vì na vì là vô tay máu sắc cọt nó sầm lấp thế này này nhục cằn say mối từ dương trù đó dương đùa lại dương tụng toàn được hạt bạc lan bằng một tô gạo máy nhúng nhẹ là miên được chọn bậc một đôi nữa đạch rằng đạch ấy nó còn miên từ sầm lạp ấy cọt cọt hơi thằng ngọn cọt sầm vàng phần này sầm vàng ấy tới sầm lạp kì à nó kia ao chmua thắt miên chết tận na rô bị ọt pong sầm lạp ao chua sạt mình men mà đâu nó ọt chặt không luôn này men khăm ao như nào bạc lan mà đâu nó chặt nâng cài nó đưa thằng cặp bông tật phơi ấy gồm đắng chặt nó còn tại vì ớt phong, ớt phong đó ca sầm lạp vì ớt râu khơi tham miên chết tà na sầm lạp, nó ớt chết tà na. Còn tại mùi tiết công giật lòm này, miên chết tà na còn ta giật lòm cam vật thụ, à thì phí nóng ta chẳng bệnh. Ủ thò tha, à, bộng bà đai chứ, đại quát chơ, nông tiên ngất ngất ở dương mơm sqoá, dương sầm qua thà chỉ chào, prey chẳng thức, đại dương sọm phốt. Chết tà na bao dương phốt thì trong sầm lạp sát nóng ạ. Có đó là dương chả lom, dương thoan luôn ai, dương phloat luôn ai, dương thoan chả lom thả. Nên chỉ chào, còn tay chết thả nà bà tu chẳng bố chi về tân trí đại hai ta sát nâng, nợ vì mục dưới nâng cơ vi miên hỏi. Bà tô xạ chật, bằng co ban tới chía, vẹ thả cạ chật, thì xa bà lấy nâng, thì xa không ai dưỡng thả. Chật bà tu xả rái, rôn chả rán ở cao cầm nước sẩm lạp, vị ban cao thôi, vị ban trọng banh từ râu sát bà cô nâng hỏi. Có đó là thay dương chả lom co, thơ chỉ khó khó, thơ chỉ cơ thả bằng. Đôi chân này màn á chỉ rùi phót bằng phí tô toàn bản thị. Phải chất đã phụ vị trí bản thị bạc hỏi toàn này. Nhưng mà thật bà dân trông ta chả lòm thế. Chả lòm cam và bật thủ. À nâng viên màn rùi luôn thế. Phụ hạt ấy phụ rụp lẹ khăn hỏi. Phải chất bởi dân vì chất bạc đẹp và tu sài bạc hỏi. Còn là thay dân mà đăng thân ở nông chiên là nà bạc nó. Thay dân miên chế tà nà xâm lạ bạc hỏi. Toàn này.